សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនជនមហាជនជាទីមេត្រីពេលនេះនាងខ្ញុំសូមជូនព័ត៌មានដែលតកតងទៅនឹងរំជួលចិត្តណាស់សូមបីតែប្រាក់ទិញសົບជូនអ្នកមានគុណម្នាក់មួយចានក៏កូនតាសងស៊ីគ្មានផងអតីតតារាកំប្លែងជើងចាស់នៃសងស៊ីអាយុកាន់តែជ្រេរីឯសុខភាពវិញក៏កាន់តែទ្រុឌទ្រោមគួរឲ្យកត់សម្គាល់ក្រៅពីព្យាបាលជំងឺហើយក្រុមគ្រូសានៃសងស៊ីថែមទាំងធ្លាក់ខ្លួនខ្វះខាតគួរឲ្យអាសូរទៀតផងជាក់ស្ដែងថ្មីថ្មីនេះកូនប្រុសរបស់លោកសងស៊ីបានធ្វើឲ្យមហាជនស្រណោះជាពន់ពេកដោយសារតែពុំអាចមានប្រាក់គ្រប់គ្រាន់សូម្បីតែទិញសົບឲ្យអ្នកមានគុណទាំងពីរបានហូបឲ្យឆ្ងាញ់មាត់ដោយយោងតាមករណី Facebook របស់លោកបានបង្ហោះរៀបរាប់ថាពុកខ្ញុំបានពិសាមីសົບហើយព្រឹកនេះដោយគាត់រវល់ទៅស្រុកដើមដំណាំម៉ែគាត់មិនពិសាទេទុកឲ្យពុកមកពីខ្ញុំមានលុយតែមួយចានសារនេះបានធ្វើឲ្យអ្នកអានក្តុកក្តួលចិត្តជាខ្លាំងជាពិសេសក្នុងនោះក៏មានសប្បុរសជនបានខមមិនសួរនាំនិងមានបំណងជួយឧបត្ថម្ភដល់លោកផងដែរចាបងប្អូនបានស្គាល់ហើយគឺយើងពិតជារំជួលចិត្តមែនទែនតារាកំប្លែងជើងចាស់លោកតាសងស៊ីឥឡូវគាត់បានធ្លាក់ខ្លួនជាខ្លាំងនិងសង្ឃឹមថាលោកតានឹងអាចឆាប់ជាពីជំងឺហើយនឹងមានការជួយឧបត្ថម្ភពីសប្បុរសជនជាច្រើនផងដែរចា៎ហើយព័ត៌មាននេះក៏សូមចាប់ទៅត្រឹមនេះផងដែរជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អគ្រប់ពេលវេលាចា៎អរគុណច្រើន